យើងមកធ្វើបន់អាគេអាខ្លួនឯងហ្នឹងនៅសក់សោះមកឌឺឲ្យគេអញ្ចឹងទៅវាអត់អីឌឺណាញាតិញោមអត់អីបិឈឺយើងទាំងហ្នឹងហើយអញ្ចឹងយើងកុំស្ដាប់ពាក្យទាំងអស់ហ្នឹងណាញាតិញោមបើយើងនិយាយឲ្យខ្លីទៅទាំងអស់ហ្នឹងគេហៅថាមាមាននេះព្រះអង្គសម្ដែងមាន5យ៉ាងញាតិញោមទី1ខន្ធមាទី2កិលេសមាទី3អភិសង្ខារមាទី4មជ្ឈមាទី5ទេវបតមាចិត្តមាមួយណាដែលមកជ្រែកយើងមកឲ្យធ្វើបន់កើតកិលេសមាកិលេសក្នុងចិត្តហ្នឹងកិលេសដឹកមុខណាញាតិញោមដូចអ្នកគុកជាប់ខ្នោះឃើញទេគេថាមនុស្សដែលមានកិលេសដឹកមុខដូចអ្នកគុកជាប់ខ្នោះអ្នកគុកជាប់ខ្នោះហ្មេចញាតិញោមអ្នកគុកផងជាប់ទាំងគុកផងអាខ្នោះជើងក៏ជាប់ខ្នោះដៃក៏ជាប់មើលគុកតួស្លែងដឹងហើយតើនៅរាជធានីភ្នំពេញជាប់គុកខ្នោះដៃផងខ្នោះជើងផងអាត្មាកើតមិនទាន់ទេបើឃើញរូបបណ្ដាយើងគិតថាបែបកិលេសដឹកមុខដោយអ្នកគុកជាប់ខ្នោះកាលណាមានកិលេសពិបាកខ្លួនឯងកិលេសវាច្រើនពេកគេនិយាយទៅតាមគេទៅណាញាតិញោមដូចថាអាងដល់ខ្លួនឯងគេបបួលមកក៏មកគេមិនបបួលក៏មិនទៅដែរអាហ្នឹងវាអត់ល្អទេហើយអ្នកដែលគេថាហ្នឹងហើយគឺជាកិលេសមាកិលេសខ្លួនឯងហ្នឹងញាតិញោមមើលដូចព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គមុននឹងព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណព្រះអង្គនឹងយកខ្សែពិនមកនិមិត្តដេញថ្វាយមាន3សន្តានខ្សែទី1ខ្សែធូខ្សែទី2ខ្សែតੰងហើយខ្សែទី3ល្មមនេះគឺជាវិការៈថាមាហ្នឹងមកប្រាប់មាគឺកិលេសហ្នឹងមកឲ្យដាស់សតិអារម្មណ៍ហ្នឹងឲ្យប្រាប់បើសិនជាអត់ទៅតាមទេគឺទៅតាមធូក្តីទៅតាមតੰងក្តីជាតាមបតិរបស់ព្រះអង្គដូចនាងរាគីនាងតណ្ហានាងអរតីកូនរបស់មាអញ្ចឹងមិនជាកូនរបស់មាណាមកមកប្រឡោមព្រះអង្គទេគឺរាគៈតោសរាគៈតណ្ហានិងអរតីនឹងឯងមកប្រឡោមព្រះអង្គនឹងឯងតែបើសិនជាព្រះអង្គទៅតាមព្រះអង្គអាចបានសម្ដែងធម៌ជាពពៈនិមិត្តរបស់ព្រះអង្គញាតិញោមមើលយើងនឹងណាមុនមកបន់នឹងចៅថាម៉ែអើយកុំទៅម៉ែខ្ញុំទៅមើលល្ខោនម៉ែចាំទេបើយើងសុខចិត្តថាអើចៅឯងទៅយាយនៅចាំទេទៅមើលល្ខោនចុះនឹងឯងជាមាទីញាតិញោមគឺមាគឺកិលេសញាតិញោមមែនថាចៅញោមមាណាតិចទៅដល់ទៀះទៅវាយចៅទៅនេះអញវាយហែងហែងមាហែងលឺលោកតែហែងមាបើថាមាវាយហែងហ្នឹងហែងមាមែនទេមាគឺកិលេសញាតិញោមមានកិលេសហ្នឹងមានឧបកិលេសធរទាំង16ក៏កិលេសអនុសយៈកិលេសធរទាំង7ក៏កិលេសកិលេសហ្នឹងមានច្រើនទៀតញាតិញោមតែយើងมันបានគិតដល់ហើយទាញយើងអត់បានឲ្យធ្វើបន់ក៏មានទាញយើងបានឲ្យធ្វើកុសលក៏មានប៉ុន្តែបានធ្វើបន់ធ្វើកុសលហើយគួរនឹងធ្វើចិត្តជ្រះថ្លារីករាយដល់ក្រៃលែងចំពោះបន់នោះថ្ងៃហ្នឹងបន់ការផងវេពហិផងញាតិញោមវេពហិទាំងមូលប្រកេនលោកយើងដែលបានងាយវេពហិញាតិញោមណាងាយបានទេវេពហិទាំងមូលញាតិញោមហើយវេទាំងមូលហើយណាប្រកេនលោកហើយប្រកេនហើយអត់មានតែពហិអញទេអត់មានទេតើតិចតែនឹងពហិអញអញធ្វើពហិអញអត់ទេថាពហិអញអត់អត់ទេហ៎ថាតែចឹងឯង
បើមិនជឿទៅសោអត់ដាក់ឈ្មោះមកខឹងលោកគ្រូចារិកាឡើយចឹងអត់អើខ្លះក៏នឹងគំនូគូអត់ដាក់ឈ្មោះទៅខឹងអាចារ្យខឹងលោកគ្រូចារិកាយកលុយកណាមកដាក់ឈ្មោះឲ្យកណាផងនឹងមិនបោះអញទេចុះណាអត់ទេហ្នឹងហើយចឹងកុំបាច់ដោតផ្ដោតធ្ងន់តែត្រង់ហ្នឹងណាញាតិញោមគឺប្រគេនប្រសង់ព្រះអង្គបានបន់ច្រើនត្រង់ដែលថាប្រគេនប្រសង់ព្រះអង្គធ្វើកម្មបោះសង់ក្នុងសម្បត្តិបងជាថាធ្វើកម្មបោះសង់កថាកម្មធ្វើក្នុងពហិញាតិញោមឧបោសថកម្មក៏ធ្វើក្នុងពហិអីទៀតញាតិញោមកម្មបោះសង់ទាំងឡាយណាដែលធ្វើគឺតែងតែប្ររព្ធក្នុងពហិជាគោលសម័យព្រះញាតិញោមកាលណាយើងចង់ធ្វើអីក៏ដោយគឺកំណត់ទីដែនធ្វើជាព្រះវិហារមិនមែនមានຂະຫນາດធំដូចយើងទេសម័យព្រះដូចក្នុងវត្តវេលវ័នកាលមិនទាន់កសាងស្រួលបូកកំណត់ទីដើមព្រៃអាស័យនោះគឺជាវត្តជាទីអារាមកំណត់កិច្ចបោះសង់យ៉ាងហើយហើយយើងអត់ទាំងយល់ទៀតផងមានខ្លះណាបានគេដាក់បញ្ចុះម្ដៅគោលចឹងញាតិញោមសិតតអាឈាមមកសម្ហក់ឲ្យលើហ្នឹងអត់តក់តក់ទៅជាតិក្រោយខ្ញុំចិត្តមុតនេះមុតទៅយកឈាមដាក់យកឡាមដាក់ទៅហ្នឹងហើយខ្លះគេមានគូស្នេហ៍គេអាអូនស្រឡាញ់បងអាបងស្រឡាញ់អូនហ្នឹងណាគេដាក់តណាលគ្នាទៅក៏មកធ្លាក់មុនធ្លាក់ក្រោយដាក់ស្មើគ្នាទៅជាតិក្រោយទៅគេលោកបានជួបគ្នាទៀតចឹងអាត្មាចង់ជួបញាតិញោមដល់បបួលគ្នាដាក់ស្មើគ្នាដែរចឹងអត់យាយហ្នឹងហើយវាមិនមែនអាស្រ័យលើជួបអញ្ចឹងទេញាតិញោមខ្លះណាបើបញ្ចុះសីមាទៅស្រុកអាត្មាញាតិញោមលោកគ្រូចារិកានិងលោកអាចារ្យគណៈកម្មការវិលមុខវិលមុខរាប់ដុល្លារខ្មោចទៅមកដាក់សិតដុល្លារខ្មោចហើយបឋនាជាតិក្រោយសបោដុល្លារចាយឲ្យសិតក៏ដុល្លារមកខ្ញុំសំពុតបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីហ្នឹងហើយខ្លះគេមានគូស្នេហ៍គេអាអូនស្រឡាញ់បងអាបងស្រឡាញ់អូនហ្នឹងណាគេដាក់តណាលគ្នាទៅក៏មកធ្លាក់មុនធ្លាក់ក្រោយដាក់ស្មើគ្នាទៅជាតិក្រោយទៅគេលោកបានជួបគ្នាទៀតអញ្ចឹងអាត្មាចង់ជួបញាតិញោមដល់បបួលគ្នាដាក់ស្មើគ្នាដែរអញ្ចឹងអត់យាយហ្នឹងហើយវាមិនមែនអាស្រ័យលើជួបអញ្ចឹងទេញាតិញោមខ្លះណាបើបញ្ចុះសីមាទៅស្រុកអាត្មាញាតិញោមលោកគ្រូចារិកានិងលោកអាចារ្យគណៈកម្មការវិលមុខរាប់ដុល្លារខ្មោចទៅមកដាក់សិតដុល្លារខ្មោចហើយបឋនាជាតិក្រោយសបោដុល្លារចាយសិតដុល្លារមកខ្ញុំហើយគ្រាន់តែយើងណារាប់មកអត់ចាយផងឲ្យទៅកើតជាតិមុខទៅចាយស្រុកណាទៅចាយស្រុកខ្មោចដែរហ្នឹងបើហើយស្មាខ្មោចចាយដុល្លារសំបីខ្លួនឯងអត់ចាយមកខ្មោចចឹងអត់ញោមបបាក់តលោកហ្នឹងណាបបាក់លោករាប់មកកាអាត្មាបុះឲ្យលោកនេនថ្មីថ្មីវត្តអាត្មាឲ្យវត្តវេលវ័នហៅតាពាំងខ្នានៅតកែវបច្ចុះសេមាសម្បោញាតិញោមនោះទាំងបាវសិតដុល្លារខ្មោចមានយកចាយអីកើតហើយចាយកើតទៅបតនាជាតិក្រោយមានដុល្លារចាយចាយខ្មោចហ្នឹងហើយញាតិញោមហើយអ្នកខ្លះទៀតណាចំនួនណាពេលគេកាត់ដុំថ្មទម្លាក់កាត់ដុំថ្មទម្លាក់បើអ្នកណាកើតឆ្នាំឆុងគ្នានឹងទៀតពេលហ្នឹងម៉ោងហ្នឹងរត់ចេញឲ្យដាច់ពីវត្តកុំឲ្យលឺភ្លេងពិណពាទ្យកុំឲ្យលឺមីក្រូបាក់កចោលរត់ទៅកាលណាតលឺនឹងចងរៃរុកតាមហើយដែលលឺហ្នឹងញាតិញោមដែលលឺចឹងហ៎សក់ញាតិញោមដឹងហ៎បើសតម៉ែលឺបើញាតិញោមដែលលឺអត់តឲ្យតែត្រូវឆ្នាំគ្នារត់ប្រកាច់ប្រកិនសក់ចិត្តកុំឲ្យលឺមីក្រូតែលឺអត់បានទេ
ឥឡូវសាកលឺម្ដងមើលមិនវិញសាកមើលញាតិញោមទៅកាត់កាត់ដុំថ្មទម្លាក់ចូលណាញាតិញោមឲ្យលឺម្ដងមើលមិនវិញវាអត់មានអីណាញាតិញោមហ្នឹងហើយសម័យយើងឥឡូវហ្នឹងចောက်ឆោតអញ្ចឹងសំបីតែម៉ែបកើតឪបកើតណាញាតិញោមម៉ែឪស្លាប់ឯកូនមើលថ្ងៃខែមើលឆ្នាំទៅឆុងជាមួយម៉ែសុកចិត្តអត់មកដុតខ្មោចម៉ែឯងមានកូនខ្លះអក្រក់ដល់ប៉ុណ្ណឹងណាមើលទៅឆុងឆ្នាំមួយម៉ែអត់ដង្ហែមកខ្មោចម៉ែដុតអត់ដង្ហែខ្មោចឪដុតអត់ឲ្យឃើញផ្សែងភ្លើងទៀតអីក៏សាហាវម៉ែណាញោមណខំចាំបបាក់ចង់ងាប់បើដឹងតែឆុងគ្នាជាងមូលកតាំងវាទូចមកប៉ុន្តែយើងវាមិនបានគិតអញ្ចឹងឯគេនេះគ្រាន់តែគេគ្រាន់តែយើងស្លាប់សោះគេឆុងឆ្នាំជាមួយយើងគេមិនឲ្យយើងឃើញគេមិនឲ្យគេឃើញផ្សែងភ្លើងយើងបងវាខួរខើប៉ុណ្ណឹងណាញាតិញោមអានឹងគិតតែម៉េចញាតិញោមត្រង់ចំណុចហ្នឹងអ្ហ៎បើម៉ែបើឪឈឺមើលទៅចុកឆុងឆ្នាំគ្នាអត់យកម៉ែឪទៅពេទ្យទេអាបងឲ្យយកទៅយកទៅអាប្អូនយកទៅយកទៅអញអត់ទៅទេឆុងឆ្នាំមួយម៉ែក៏លុឈឺនៅពេទ្យដែរហើយបើឈឺចេះឆ្លងគ្នាចរន្តដោយអគិសនីដែរវាអស់ចាញាតិញោមពេទ្យពេទ្យហ្នឹងឆ្លងអស់ពេញមន្ទីរពេទ្យណាបើអ្នកជំងឺទៅឈឺដែរវាមិនមែនដោយសារអញ្ចឹងទេញាតិញោមអារឿងឆុងគ្នានេះវាជារឿងដោយឡែករបស់ញាតិញោមដែលគួរគិតឥឡូវហ្នឹងដល់យូរមែនទែនបនសដេញកលាមើលទៀតញាតិញោមថាអស់ទៅឮតាមដាត់យោផងបើការយើងមើលពលាណាញាតិញោមឥឡូវបនគេមើលពលាដែរមើលបនមើលពលាមើលពលាចង់ថ្ងៃណាល្អវាត្រូវហងសុយជាមួយឆ្នាំខ្ញុំឥឡូវបនមានពលាអស់កលាញាតិញោមទីទៀតណាអាត្មាដើរទេដល់មើលពលាដែរនោះណាវាអត់បានមើលពលាអញ្ចឹងណាញាតិញោមញោមណានិមន្តមុនទៅទេមុនដល់ញោមដែរនិមន្តក្រោយអត់បានទៅប៉ុន្តែបើបនមានពលាដែរវាអស់ចាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសុណខតាំងសុមង្គលាំងសុបភិយតាំងសុហតេតាំងសុខេណោសុមហតោចសុយធាំងព្រមចារីសុបកុលអ្នកធ្វើសេចក្តីល្អបកុលណាក៏ដោយថ្ងៃនោះគឺជាថ្ងៃល្អជាថ្ងៃដែលមានអរុណរៈស្មីល្អជាយាមល្អជាអ្នកខត្តរិទ្ធល្អជាមង្គលល្អបងថាអញ្ចឹងញាតិញោមឲ្យតែធ្វើល្អតែឡំបែកយើងប្រឆាំងព្រះហើយញាតិញោមមកអញ្ចឹងអត់ញាតិញោមតិចម៉ាំងម៉ាំងហ្នឹងតិចថាអាត្មាខឹងទៅតិចថាស្ដីឲ្យទៀតទៅចមុកជូរម៉ែចេះអត់ខឹងចុះហ្នឹងហើយមិនមែនស្ដីឲ្យញាតិញោមណាទេណាញាតិញោមត្រូវគិតទាំងអស់គ្នាតើពីថ្ងៃមិញមានអ្នកទេសួរអាត្មាថាខ្ញុំកណាសែនឲ្យម៉ែប៉ិនតែដាក់ថៅកង់នោះវាទៀតឆ្អឹងម៉ែដាក់ឲ្យខ្ពស់ឯណោះគេថាតកង់ទៀបឆ្អឹងនៅខ្ពស់ដាក់ដូចវាខុសតកង់នឹងដល់ខ្មោចម៉ែកណាអត់ទេអាត្មាឆ្លើយថាមិនសួរអញ្ចឹងបើថាអាត្មាស្លាប់ទៅតាមខ្មោចម៉ែគាត់បានដឹងហើយអាត្មាឆ្លើយថាមិនហើយរឿងដែលសែនហើយរឿងដែលអីជារឿងដែលឡែកទៀតហើយញាតិញោមអ្នកចេះដឹងបានដឹងព្រះអង្គលោកសំដែងរឿងតេកណានុប្រទានក្រៅវិតេកណានុប្រទានអត់សម្រេចដល់អ្នកស្លាប់មិនអញ្ចឹងឯងញាតិញោមចឹងអត់ណាតោះឲ្យអាត្មាបកស្រាយថាម៉េចបើបកស្រាយផ្សេងទៅខុសទៅគាត់ថាអាត្មាហ្នឹងទៅផ្សេងអញ្ចឹងទៅអញ្ចឹងដល់ហើយអាត្មាថាអាត្មាអត់ដឹងទេញោមអត់ដឹងថាអត់ដឹងវាចប់អស់បញ្ហាញាតិញោមមើលយ៉ាងណាមិញបនញាតិញោមសម័យយើងឥឡូវដេញកលាញាតិញោមមើលឆ្នាំកាលសម័យព្រះអត់មានមើលឆ្នាំមើលអីទេឲ្យទៅជួបព្រះដាក់បាតបានបនណា
ជួបព្រះស្ដាប់ធម៌បានបងណាអត់មានមើលកាលាមើលថ្ងៃទេញាតិញោមឃើញព្រះអង្គប្រមាណមើលនិស័យសត្វហ្នឹងមិនព្រះអង្គមើលឆ្នាំមើលកាលាទេណាបើសត្វហ្នឹងមាននិស័យបានទៅប្រុសបើសត្វហ្នឹងអត់មាននិស័យធ្វើម៉េចបានទៅប្រុសបានមិនឆុងឆ្នាំមួយព្រះថាប្រាំទៅប្រុសអត់ទេដោយសារសត្វហ្នឹងមិនបានបំពេញបុណ្យពីអតីតមកអញ្ចឹងញាតិញោមហើយទាំងលោកអាចារ្យសូមអធិស្ស្រ័យណាទាំងលោកអាចារ្យអ្នកដេញពលានឹងក៏គាត់ដេញឲ្យដែរណាចំថ្ងៃនេះថ្ងៃនេះណាអូនចំម៉ាច់ត្មងថ្ងៃសៅរ៍ហ្នឹងម៉ាច់បុណ្យមួយម៉ោងថ្ងៃសៅរ៍ម៉ាច់ទៀតមួយម៉ោងថ្ងៃសៅរ៍ម៉ាច់ទៀតឥឡូវការឲ្យនឹងបុណ្យដេញពលាចំថ្ងៃសៅរ៍ឲ្យថ្ងៃអាទិត្យទេញាតិញោមវិលទៅវិលមកសៅរ៍វិលមកវិលទៅវិលមកអាទិត្យហើយដល់ពេលច្រើនពេកសោកច្រើនពេកប្រហោះដេញមិនចំតែយើងអ្នកទៅដេញអញ្ចឹងណាលោកអាចារ្យជួយដេញទីដេញទៅម៉េចចំថ្ងៃសៅរ៍មកយើងអ្នកទៅដេញនឹងទៅដល់បច្ចេកប្រាប់គេហើយដេញយ៉ាងម៉េចឲ្យចំថ្ងៃសៅរ៍មកយ៉ាងណាមិញញាតិញោមមិនមែនបន្ទោសញាតិញោមណាទេតែព្រះអង្គសម្ដែងក្នុងជាយន្តោលោកសោតមករាល់ថ្ងៃអញ្ចឹងឯងធ្វើបន់ថ្ងៃណាក៏ល្អថ្ងៃណាក៏ជាថ្ងៃមង្គលល្អណាស់ញាតិញោមជាសេរីសួស្តីល្អជាសុភមង្គលល្អអញ្ចឹងញាតិញោមធ្វើបន់ហ្នឹងណាគិតខ្លួនឯងទាំងអស់គ្នាញាតិញោមណាកុំអាលជឿគេពេកតែជឿគេពេកផ្លិចទាំងខ្លួនឯងណាព្រះអង្គសម្ដែងចំពោះពាហិយៈញាតិញោមណាពាហិយៈចាំស្ដាប់នៅក្នុងសហស្វៈធម្មបទពាហិយៈហ្នឹងដំបូងឡើយជីសំពៅមកញាតិញោមជីសំពៅមកអ្នកនៅក្នុងសំពៅត្រូវសំពៅវាធ្លាយលិចសំពៅអស់ស្លាប់អស់នៅសល់តែគាត់ម្នាក់ឯងក៏សល់គាត់អ្នកបានក្តារមួយតោងហែលហែលមករួចចាក់សេចក្តីស្លាប់ពីមហាសម្បត្តិមកម្ដងត្រើយអាយមកម្ដងត្រើយអាយខោអាវសលៀកបំពាក់វាអត់មានអត់មានខោអាវសលៀកបំពាក់យកអាសាឡែញាតញោមយកសាឡែនោះយកមករុំខ្លួនទៅដល់រុំខ្លួនអ្នកមនុស្សដែលគេឃើញគេថាអីសត្វចម្លែកឬក៏មនុស្សចម្លែកសង្ស័យតែមិនមែនមនុស្សធម្មតាណាដល់ពេលគេថាចម្លែកមិនមែនមនុស្សធម្មតាអត់មានកាអាស្លៀកពាំងគេថាប្លែកហ្នឹងញាតិញោមទៅបានគេថាអញ្ចឹងប្រហែលជាព្រះអរហន្តណាមនុស្សគេនិយាយណាហេអ្នកស្លៀកពាក់អញ្ចឹងបែបព្រះអរហន្តណាស្លៀកប្លែកអញ្ចឹងឬតែឯងព្រះអរហន្តគេថាខ្លួនគាត់ព្រះអរហន្តតាំងខ្លួនឯងព្រះអរហន្តហ្នឹងបងតាំងខ្លួនព្រះអរហន្តយកបាតដើរបិណ្ឌបាតគេដែរប៉ិនគេឲ្យខោអាវគេឲ្យសំពត់អីអត់ស្លៀកឯងសុកចិត្តយកអាស្លែទឹកហ្នឹងយកមកស្លៀករុំខ្លួនដល់មែនទែនហ្នឹងមកពីឯងញាតិញោមមកពីខ្លួនយើងហ្នឹងសរសើរខ្លួនឯងសរសើរអ្នកហ្នឹងឲ្យអ្នកហ្នឹងខូចអញ្ចឹងអត់ញាតិញោមដែរសរសើរកូនញោមបាទពេលកូនញោមចេះជេរជេរអោជេរអោបាច់ថាត្រូវក្រាបអីកូនជេរអោវាព្រោះណាណោអញ្ចឹងដែរអញ្ចឹងហ៎តើកូនឯងជេរឲ្យវាព្រោះណាជេរសិតអត់ត្រូវក្រាបព្រោះអើយព្រោះស្អែកឡើងជេរម៉ាត់ទៀតដល់ស្អែកឡើងជេរម៉ាត់ទៀតខានស្អែកជេរម៉ាត់ជេរសរសើរសាទៅធំឡើងចេះជេរម៉ែជេរអោហេតុតែចេះជេរម៉ែជេរអោហែងកាត់កពុះទៅអាណាកាត់មកពីអាណាមកពីយើងអ្នកសរសើរវាដល់ក្មេងដល់ចឹងអត់ចឹងអត់ញោមចឹងអត់ញោមអើអណ្ដងងាយឲ្យញាតញោមគិតមើលមនុស្សកាលណាសរសើរខូចមនុស្សញាតញោមខូចមនុស្សណាចឹងហើយបានលោកអ្នកប្រាជ្ញគាត់ចងក្រងថាបើគេសរសើរលើកដំកើងកុំអោញាតញើងគិតថាក្រាន់គួខំគិតគូមើលឲ្យតាន់ក្រែងភ័ន្តស្មារតីដើរខុសផ្លូវបានឯគេសរសើរលើកដំកើងយើង
យើងកំអាលអញាតញោមគេសរសើរយើងណាកំអាលអគិតគូខ្លួនឯងមើលសិនតើហេតុអីបានគេសរសើរខ្ញុំគិតគូមើលឆ្វេងស្ដាំមកច្បាស់លាស់តើហេតុអីបានគេពោលពាក្យសរសើរខ្ញុំតើខ្ញុំជាមនុស្សល្អតើខ្ញុំល្អត្រង់ណាបើកាលណាមើលឃើញហើយមិនមែនអទៅតាមសេចក្តីនឹងទេបើគេសរសើរលើកដំកើងកុំអញើតញើងគិតថាក្រន់គួខំគិតគូមើលឲ្យទាន់ក្រែងភ័ន្តស្មារតីដើរខុសផ្លូវចឹងអត់ញាតញោមតើហ្នឹងហើយហ្នឹងអាត្មាបជាពីយៈហ្នឹងចឹងញាតញោមគេសរសើរតាំងខ្លួនឯងព្រះអរហន្តហ្មងកាន់បាតកាន់អីគិតថាព្រះអរហន្តនៅលើโลกនេះមានខ្ញុំនេះក៏ព្រះអរហន្តមួយដែរក៏ថាខ្លួនគាត់អញ្ចឹងក៏ព្រះអរហន្តមួយដែរដើរបੰបាតជាមួយគេស្លៀកពាក់ស្លែទៅតើលពេលហើយញាតញោមតើលថ្ងៃមួយទេវតាត្រូវជាមិត្តភក្តិតាំងពីអតីតមកសម័យពុទ្ធកាលព្រះអង្គព្រះនាមកាសបៈមកទេវតានឹងធ្លាប់ធ្វើបុណ្យជាមួយគ្នាទេវតាមកប្រាប់ថាមនាលពីអយៈឥឡូវអ្នកឯងធ្វើនឹងអ្នកឯងជ្រុលពេកហើយតាំងខ្លួនឯងជាព្រះអរហន្តអ្នកឯងតាមពិតដឹងខ្លួនឯងជាស្រេចតើអ្នកឯងមិនមែនជាព្រះអរហន្តទេអ្នកឯងគឺជាមនុស្សដែលមានអំណួតអ្នកឯងធ្វើនឹងកម្មធ្ងន់ណាកាលពីមុនពីអយៈនឹងធ្លាប់បួសរៀនជាមួយគ្នាញាតិញោមសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គកាសបៈជ្រេកាលមកខាងក្រោយមកព្រះអង្គកាសបៈលោកប្រេណពៀនទៅនាំគ្នាទៅបួសធ្វើធននៅលើភ្នំដល់លើភ្នំដាក់បង្អោងឡើងលើភ្នំទាញបង្អោងចេញគាត់នៅជាប់លើភ្នំនឹងតាំងធររហូតមិត្តភ័ក្ដិ7នាក់បានសម្រេចអរហន្តម្នាក់ម្អងទៅបានថ្នាក់អនាគានឹងម្អងទៅអនាគានឹងទៅកើតនឹងព្រហ្មលោកមិត្តភ័ក្ដិ5នាក់ទៀតមកកើតជាមនុស្សខ្លះទៅជាកើតជាកូនស្ដេចខ្លះកើតជាកូនខាបដីខ្លះកើតជាព្រះធិរៈដ៏គង់ពស់ក្នុងសាសនាព្រះអង្គសាមណៈគោតមបរមគ្រូតែពេលហើយដឹងតែកម្មខ្លួនឯងធ្ងន់ណាស់ញាតិញោមអាហ្នឹងគេថាយោចៈបពេបមច្ឆេទ្វាបច្ឆាសោណបមច្ឆតិសោមੰងលោកੰបភាសេនតិអភិបុតោវចន្តិមេបានន័យថាកាលមុនប្រមាទក្រោយមកមានសេចក្តីមិនប្រមាទវិញភ្ញាក់រលឹកបីដូចជាព្រះច័ន្ទដែលត្រូវពពករសាត់ចោលបាត់ទៅមានពន្លឺស្រស់ស្រាយល្អពីរយៈអញ្ចឹងញាតិញោមដបងឡាយតាំងខ្លួនឯងព្រះអរហន្តដល់លើទេវតាប្រាប់ថាណែឯងមិនមែនព្រះអរហន្តទេណាណែឯងកំពុងលើកខ្លួនឯងណាណែឯងកំពុងថាក្រន់ទេណាមិនមែនព្រះអរហន្តទេដឹងថាអូកម្មខ្ញុំធ្ងន់ណាស់ឥឡូវសួរសួរទេវតាបើប៉ិតលោកទេវតាហើយចុះក្នុងលោកនេះមានព្រះអរហន្តអត់ទេថាមានណែឯងចេញពីដែនដីហ្នឹងទៅឆ្ពោះទៅទិសខាងជើងទៅដែនដីក្រុងសាវត្ថីមានព្រះអរហន្តផុសឡើងក្នុងលោកអរអ្នកណាញាតិញោមដែនដីក្រុងសាវត្ថីគឺព្រះសម្មាសម្ពុទ្ធឬតែមានព្រះអរហន្តស្កាត់តរញាតិញោមដើរចំនួនមួយយប់ចម្ងាយដី120យោជន៍ញាតិញោមដើរមួយយប់មួយថ្ងៃតាមចេញពីប្រឡប់មកដល់ចិត្តភ្លឺទេបងអត់ដល់មួយយប់មួយថ្ងៃផងដើរមួយយប់ណាដី120គីឡូ20យោជន៍120យោជន៍ដល់ដោយសារអីក្នុងកម្ពីបញ្ជាក់ថាដោយកម្លាំងរិទ្ធរបស់ទេវតាជួយនាំរិទ្ធកម្ពីខ្លះបញ្ជាក់ថាដោយកម្លាំងរិទ្ធរបស់ព្រះពុទ្ធានុភាពរបស់ព្រះសម្មាសម្ពុទ្ធដើរអត់មានដឹងហត់ទេញាតិញោមមកយកវិតមើលដឹងខ្លួនឯងតាំងពីក្នុងកន្លែងសុបារិកៈមកណា
ចេញពីដឹងមករហូតមកដល់ក្រុងសាវត្ថីចម្ងាយដី120យោជន៍ដល់ទៅពេលដើរមកដល់វត្តជេតពនព្រលឹមឡើងភិក្ខុសង្ឃកំពុងធ្វើសង្ក្រមភាវនាភិក្ខុសង្ឃអង្គខ្លះលោកកំពុងបោះសំរាមភិក្ខុសង្ឃអង្គខ្លះកំពុងតែដងទឹកភិក្ខុសង្ឃអង្គខ្លះកំពុងធ្វើសមណធម៌មកដល់សួរលោកម្ចាស់អើយលោកម្ចាស់តើព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តតាហើយព្រះអង្គទៅបានព្រះថេរានុថេរៈភិក្ខុសង្ឃលោកប្រាប់ថាតើលោកមកពីខាងណាតើខ្ញុំព្រះអង្គមកពីកន្លែងសុបារិកៈណោះចាប់ពីនេះទៅណាលោកម្ចាស់ចម្ងាយដី120យោជន៍បានមកដល់នេះព្រះអង្គទៅបានភិក្ខុដំណើរថាឥឡូវនេះព្រះបរមគ្រូព្រះអង្គបាននិមន្តបិណ្ឌបាតនៅក្នុងក្រុងហើយចូលក្រុងនិមន្តបិណ្ឌបាតហើយអ្នកឯងចូលចាំព្រះអង្គចុះប្រហែលជាថ្ងៃជាត្រង់ព្រះអង្គនឹងត្រឡប់មកវិញហើយបើពិតលោកម្ចាស់ដល់ចម្រើនខ្ញុំព្រះអង្គមិនអាចចាំបានទេព្រោះអីកាយក្រែងលោកខ្ញុំព្រះអង្គចាំទៅមិនបានជួបអស់អាយុពេលនឹងទៅខ្ញុំព្រះអង្គត្រូវខាតធំហើយព្រះអង្គព្រោះដើរក្នុងមួយយប់នេះគឺចម្ងាយដី120យោជន៍នេះដើម្បីស្កាត់ជួបព្រះអង្គតែបើសិនជាខ្ញុំព្រះអង្គស្លាប់ពេលនេះគឺជាភពអាក្រក់របស់ខ្ញុំព្រះអង្គដែលមិនបានជួបព្រះសម្មាសម្ពុទ្ធដ៏ល្អឯកក្នុងលោកភិក្ខុសង្ឃទាំងឡាយថាបើសិនជាឧបាសកមិនព្រមទេចូលឧបាសកចូលទៅកាន់ក្រុងសាវត្ថីតាមរួលព្រះអង្គចុះមិនដឹងថាព្រះអង្គនិមន្តបណ្ឌបាតនៅត្រង់ណាទេថ្វាយអង្គមព្រះថេរានុថេរៈភិក្ខុសង្ឃក្នុងវត្តជេតពនហើយចេញទៅតាមព្រះញាតិញោមចូលក្រុងដើរតាមរួមមើលព្រះអង្គទៅច្រកនេះក៏មិនឃើញច្រកនេះក៏មិនឃើញច្រកនោះក៏មិនឃើញទៅដល់ផ្លូវមួយចង្អៀតពាក់ចន្លោះនៃផ្ទះពុទ្ធបរិស័ទក៏ជួបព្រះសម្មាសម្ពុទ្ធថ្វាយអង្គមពីចង្ងាយញាតិញោមថ្វាយអង្គមពីចង្ងាយអោនមករហូតដល់ចាប់ប្របាទរបស់ព្រះសម្មាសម្ពុទ្ធដោយនេបនិតបំផុតថាខ្លួនខុសញាតិញោមដឹងខ្លួនខុសណាតែនេះហើយគឺជាព្រះអរហន្តដ៏ពិតព្រះអង្គគឺជាកំពូលនៃលោកព្រះអង្គគឺជាបអ្នកដែលបរិសុទ្ធជាងគេបំផុតក្នុងលោកសូមព្រះអង្គសង្គ្រោះខ្ញុំព្រះអង្គផងព្រះសម្មាសម្ពុទ្ធអត់សម្ដែងធម៌ឲ្យញាតិញោមដោយសារអីនៅចន្លោះនៃផ្ទះនៃបរិស័ទព្រះអង្គអត់សម្ដែងធម៌ឯងព្រះអង្គថាមនាលបាសកចូលអ្នកចាំតថាគតនៅឲ្យវត្តចុះតថាគតនិមន្តបិណ្ឌបាតតាមពុទ្ធចរិតរបស់ព្រះពុទ្ធទាំងឡាយសិនអត់ព្រមញាតិញោមព្រះអង្គលោកមានពុទ្ធិកាម្ដងក៏មិនព្រម2ដងក៏មិនព្រម3ដងក៏មិនព្រមទៅបានព្រះអង្គនិមន្តមកផ្លោកាច់ជ្រុះផុតចន្លោះផ្ទះនៃបរិស័ទបានព្រះអង្គសម្ដែងថាមនាលពីយៈតាមពិតទៅរូបរបស់យើងបានគ្រាន់ត្រឹមតែរូបប៉ុណ្ណោះតែមិនមែនសត្វមិនមែនបុគ្គលមិនមែនយើងមិនមែនគេនោះទេព្រះអង្គសម្ដែងតែប៉ុណ្ណឹងឯងញាតិញោមគិតខ្លួនឯងទៅវាគិតយូរទៅវាជ្រះថ្លាទៅឃ្លាវខ្លាមែនទែនទៅគ្រាន់តែពាក្យព្រះអង្គប៉ុណ្ណឹងបានសម្រេចព្រះអរហន្តនៅប្រសាញាតិញោមមើលតើសម្រេចព្រះអរហន្តនៅគឺជាគរាវាសនឹងឯងញាតិញោមអត់ទាន់បាច់បុះទេបានសម្រេចព្រះអរហន្តទៅដល់បានសម្រេចព្រះអរហន្តសុំព្រះសម្មាសម្ពុទ្ធបុះព្រះអង្គមើលឃើញបរិស័យរបស់ពាយៈថាបើសិនជាឲ្យបុះគឺពិតជាមិនកើតទេព្រោះពីអយៈនេះនីពេលខាងមុខដល់ក្រោយនេះនឹងស្លាប់ហើយអញ្ចឹងទេมันអាចបំពោះបានទេក៏ព្រះអង្គលោកមានព្រះបរិវិតកៈថាឲ្យពីអយៈដើររបាត់នឹងជីវរទៅបានប្រើថាមនាលពីអយៈ
ចូលអ្នកទៅរកបាទនឹងជីវោចោះតថាគតនឹងបំពោះឲ្យដើរស្វែងរកទៅញាតិញោមដើរដើរទៅវាចំមកគោកូនខ្ចីនោះមេគោកូនខ្ចីនោះយក្ខិនីចូលទៅចូលក្នុងខ្លួនទៅបញ្ជាមេគោកូនខ្ចីនឹងរត់បំបុកពីហិយៈនឹងស្លាប់ទៅឃើញទេកម្មបច្ច័យតតែងមកណាញាតិញោមប៉ុន្តែមុនគេពីមុនវាមានប៉ុន្តែបញ្ជាថាកាលមុនប្រមាទក្រោយមកត្រឡប់ដឹងខ្លួនឯងវិញតើភិក្ខុសង្ឃសន្និនាគ្នានៅសាលាធម្មសភាថាហេតុអីណោះបាសកពីអយៈមិនដែលបានឃើញធ្វើអីសោះចាស់ដល់ពេលស្លាប់ទៅព្រះអង្គសម្ដែងតាមប្រមាទគត់ប៉ុណ្្នឹងសោះតើបានជាចំណែកបុណ្យកុសលដែរឬក៏អត់បងតែសន្និនាគ្នាព្រះសម្មាសម្ពុទ្ធលោកនិមន្តមកមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងនិយាយរឿងអីហ្នឹងថាបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកំពុងតែនិយាយរឿងពីអយៈព្រះអង្គតើគាត់ស្លាប់ទៅទៅកាន់ទីណាមនាលភិក្ខុទាំងឡាយពីអយៈពេលដែលស្លាប់ទៅនេះបានទៅកាន់ឋានព្រះបរមនិព្វានហើយចុះព្រះអង្គគ្រាន់តែសំដែងធម៌ប៉ុណ្ណឹងសោះហេតុអីបានទៅដល់រហូតដល់ព្រះនិព្វានព្រះអង្គថាមនាលភិក្ខុទាំងឡាយពាក្យណាដែលមានប្រយោជន៍សំបីពោលតែមួយម៉ាត់ក៏ជាខ្លឹមសារដែរតែបើសិនជាពោលពាក្យគ្មានប្រយោជន៍ពោលពាក្យរហូតដល់មួយថ្ងៃវល់ល្ងាចក៏គ្មានខ្លឹមសារដែរព្រះអង្គសំដែងចឹងណាញាតិញោមស្ដាប់បានទេមុខជូអស់ហើយនេះបែបព្រោះរឿងពេកទៅណោះហ្នឹងហើយព្រោះរឿងទៅណាហ្នឹងហើយហ្នឹងព្រះអង្គសំដែងថាបើសិនជាពាក្យមានប្រយោជន៍និយាយមួយម៉ាត់ក៏បានជាប្រយោជន៍ដែរណាញោមហើយបើអត់មានប្រយោជន៍និយាយវល់ល្ងាចអត់មានអ្នកស្ដាប់ទេជឿអត់ញាតិញោមមកដែលឃើញអ្នកនិយាយប៉ប៉ែរហូតទៅគេហៅនិយាយពាក្យខ្មែរចំដល់ប៉ប៉ែណានិយាយខ្លាំងបើអត់មានអ្នកស្ដាប់ទេនិយាយអូយនិយាយតិចនេះតិចនោះមានលោកអាចារ្យខ្លះគេថាលោកអាចារ្យប៉ប៉ែដែរតាលោកអាចារ្យអាត្មាធ្លាប់ឮដែរតាកាន់មីក្រូទៅនិយាយធោនិយាយអីទៅក្មេងៗដល់អូអាចារ្យតប៉ែដល់ហ្នឹងមានខ្លះអាចារ្យថាអាចារ្យតប៉ែអញ្ចឹងទេពាក្យណាមានប្រយោជន៍សំហាស្ដីកំហានិយាយនាំឲ្យសាបសំដីជាផ្កាក្លិនកូឡាបទោះក្រហមស្ងាតក៏គេស្ដាប់ណាញោមណាណាញោមណាហ្នឹងហើយក្រហមស្ងាតក៏គេស្ដាប់ដែរណាឥឡូវនេះច្រើនម៉ោងហើយអនុថាឥឡូវមិនបានបន្តទៀតទេបានហើយញាតិញោមណាទៅពេលអនុថែស្អែកព្រះអង្គសម្ដែងធរទៀតចុះអាត្មារៀងច្រើនបន្តិចថ្ងៃនេះណាដោយសារអនុថែផ្ដាសាយអត់ស្រួលប្រកាយមើលខ្លួនព្រះអង្គសឹកជុបខ្ចល់ពេញខ្លួនអស់ហើយបាទអាត្មាទេម្នាក់ឯងច្រើនហ្នឹងថ្ងៃហ្នឹងហ្នឹងស្អែកឡើងអាត្មាជុបម្ដងហ្នឹងឲ្យលោករៀងស្អែកបន្តិចតែចឹងដាក់មនីខ្លួនឯងឈឺពេកហើយនឹងហើយបានញាតិញោមណាសូមអធិស្ឋានអំពីសំណាក់លោកម្ចាស់គ្រប់ព្រះអង្គទាំងអស់អង្គហើយសូមអធិស្ឋានពីពុទ្ធបរិស័ទប្រុសស្រីទាំងអស់អ្នកស្ដាប់ព្រះធម៌នាវេលាកាលនេះក្រែងលោកាលើកឡើងសម្ដែងព្រះធម៌របស់ខ្ញុំព្រះអង្គសម្ដែងទៅមានការខុសឆ្គងជ្រុលជ្រោះដោយប្រការណាមួយដោយអចេតនានោះសូមប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់ព្រះមេត្តានិងមេត្តាព្យាស្រ័យអភ័យអទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំព្រះករុណាធម៌ភាពដែលជាអ្នកសម្ដែងនេះដោយសេចក្តីអនុគ្រោះផងជាទីចង់បញ្ចប់ពធទេសនាសំប្រគេនបុណ្យកុសលចំពោះលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលចំពោះញាតិញោមទាំងអស់គ្នា
សូមឲ្យបានចំណែកនៃធម្មទានសម្បូរដោយបញ្ញាសមាធិទាំងទីបំផុតនៃជាតិអស់ទៅនៃអសវៈធរដល់នៅព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាមគ្គផលអនុមោទនាអញ្ចឹងសង្ឃពេលអ្នកសមត្តាធរទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវាំងក្រន់តែបានលើធរទេសនាខ្ញុំព្រះកំរណារិញរាយក្រៃប៉ុន្តែព្រះអង្គសង្ខេបខ្លីតែមានអត្តន័យខ្លឹមសារកិតចង់អង្វព្រះគុណណាតែពុំមានឡើយណាអង្គម្ចាស់ពីរុងអ្វីម្លឹងចំចាំច្បាំងតាមដែងកាព្រះពុទ្ធមែនពិតអង្អោព្រះគុណព្រះកំរណាដ៏ប្រណិតវេជ្ញសាច់ធំល្អពេញចិត្តបញ្ហាជីវិតរបងសัตว์ព្រះធំដោះជាអាចញាររមែងកັບឆ្កាវិយកំចាត់កលេងតនហាវិញរសាយរសាត់ប្រត់ពេចិត្តសាធុងសាធុងព្រះគុណណាយឯលើចប់ហើយស
សោកស្ដាយពិតអវាទព្រះពុទ្ធញ៉ាំងសុចចរិតឲ្យចេញអាណិតគិតមេតាមានចិត្តអភ័យនឹងសន្តិសុខបានលើកលែងទុំសត្វនេះនេះនេះហើយអំណាចនៃសត្វធីយល់ព្រះផមីពីរោះខ្ញុំសូមសមាទានរតនំត្រៃទីពឹងរាល់ថ្ងៃយ៉ាងច្បងច្បាស់រស្មីដោយជីវិតកិនប្រកាសជាកូនចៅព្រះលោកអវសានសូមអនុមោទនាកូនអើយកាលម្ដាយនៅពីក្មេងនឹងឪពុកឯងសែនវេទនាខំប្រឹងចិញ្ចឹមកូនពំងាឥឡូវក្លាយជាមនុស្សឥតន័យចិត្តចង់រៀនសូត្រនៅធរអារក្សាសិល5សិល8ជាប់ចិត្តនឹងកូនស្ងួនពិសីរៀនធរវិន័យក៏មិនចាំកម្មក្រាស់ខ្លាំងណាស់ដោយតណ្ហាមេត្តាបិតាប្រាថ្នាខ្លាំងចង់បានភោគទ្រព្យដោយកម្លាំងទុកក្រាន់ចែកគេកូនប្រុសស្រីឲ្យកូនរៀនសូត្របានចេះដឹងឲ្យបានទីពឹងក្នុងលោកីយ៍រៀបគូភរិយានិងស្វាមីតាមច្បាប់ប្រពៃនៃពីបុរាណនឹកសង្ឃឹមថាខ្លួនចាស់ទៅរំពឹងដល់ទៅកូនកល្យាណថាមុខជាជួយខ្លួនវិញបានក៏សម្រាកប្រាណភ្លេចអាត្មាលុះដល់ខ្លួនចាស់កំឡាំងថយទើបបានតក់ស្លុតនឹងសង្ខារក៏ចាប់តាំងរៀនសូត្រធរអាឯរូបកាយាដេកដួលហើយរំពឹងទៅលើកូនប្រុសស្រីបានប្តីប្រពន្ធធ្វើកន្តើយគេខំរកស៊ីធ្វើប្រងើយព្រះអើយនេះហើយគូអនិច្ចាកូនអើយនេះហើយកម្មឪពុកម្តាយស្មានថារូបកាយមានខ្លឹមសារគ្មានធរអនិច្ចំនិងទុក្ខាឥឡូវនេះណាចាស់ជរាព្យាធិចុកចាប់សពរាងកាយធ្វើឲ្យរូបម្ដាយទុកក្រំគ្រាពុំដឹងបានធរណាមកភាវនាកាលខ្លួននៅជាធ្វេសប្រហែសរំពឹងអាចារ្យឲ្យពុទ្ធោ
ត្រជាកក៏ហឹងស្ដាប់មិនច្បាស់ខ្លួនឯងមិនដែលយល់ធម៌ព្រះទុកជាលឺច្បាស់ថាមិនត្រូវមិនបានហាត់កាយវាចាចិត្តឲ្យបានសុចរិតទៅតាមផ្លូវអោវាទព្រះពុទ្ធព្រានប្រដៅឥឡូវធ្លាក់ខ្លួនចិត្តមរណា